អីហើយមិនងាប់ទេអូន7 10ខៀបបងប្អូនយ៉ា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 អីយ៉ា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 ពួនពួនដូចស្វាអូខេលេខ1បារហើយបងប្អូន18ខៀបបងប្អូនបាទសូមគោរពជំរាបសួរទៅកាន់ប្រូទាំងអស់គ្នាធ្វើតឡប់មកកាន់វីដេអូថ្មីទៀតនៅក្នុង Channel Like Age នៅក្នុង Game Chamber Hunter ទៀតប្រូទាំងអស់គ្នាខ្ញុំលេងឌូវគ្គនេះផងដែរខ្ញុំលេងឌូប្រូទាំងអស់គ្នានឹងជួយខ្លាយខ្លាំងមែនទែនអូខេបើសិនជាពេញចិត្តកុំភ្លេចជួយចុច Like អ្នកមួយប្រូទាំងអស់គ្នាហ្នឹងហើយកុំភ្លេចជួយចុច Like អ្នកមួយបើសិនជាគ្រប់ត្រូលហ្គេមមួយហ្នឹងនឹងបើសិនជាចង់ Download ហ្គេមមួយហ្នឹងកុំភ្លេចចូលដើម្បីមើលវីដេអូខ្ញុំវីដេអូខ្ញុំតាក់ទងនឹងតការ Download ក៏មានដែរហ្នឹងហើយគឺខ្ញុំអាចធ្វើពី3បានទេព្រោះមាន comment ឆើតមែនទេនឹងតាក់ទងនឹងឲ្យខ្ញុំធ្វើកាដែលរៀនអំពីរបៀបនៃការ download អញ្ចឹងប៉ុន្តែតាមពិតទៅគឺបើខ្ញុំនិយាយឡូវក៏បានដែរគឺពួកអស់នេះ download ឬកម្មវិធី APK ផងមកបន្ទាប់មកទៀតយើងប្រើប្រាស់កម្មវិធីនឹងដើម្បីធ្វើការ download ជាមួយនឹង game ដែល Chamber Hunter តទៅនោះហ្នឹងហើយគឺងាយទេអបបាក់ទេសម្រាប់តែ Android បើមិនជា iOS សូមអធិស្ឋានដល់សារតែខ្ញុំអត់មានទូរស័ព្ទសម្រាប់ធ្វើ test ទេប៉ុន្តែខ្ញុំមានឃើញវីដេអូដែរវីដេអូបោះ test ហ្នឹងប្រុសអស់នេះវីដេអូបោះ test គឺគាត់មានការធ្វើរបៀបនឹងដែរនឹងគឺបង្ហាញប៉ុន្តែលក្ខណៈ iOS ហ្នឹងគឺ iOS ក៏មានដែរប៉ុន្តែយើងអាចមើលនៅក្នុងដែរវីដេអូដែលបោះដែរអន្តរជាតិបានគឺប្រទេសគេមកគេបង្ហាញតែខ្មែរយើងអត់ឃើញទេចុះប្រូក្រចុះមែនចុះផត់ឲ្យផត់លាន់ផត់លាន់បោះយូអូខេអីចុះ let's go wow ភ្លេងគេថាខប់មែនទែនភ្លេងគាត់ថាអាចនឹងជាប់ copyright មិនដឹងអីមិនដឹងប៉ុន្តែខ្ញុំសាកមហាជាតិអីទេវាអត់ប៉ះពាល់ភ្លេង game ភីច្រើនអត់សូវជាបញ្ហាទេតែពេលខ្លះវាជប់កម្មសិទ្ធិរបស់គេដែរហ្នឹងឯងពិបាកដែរ wow ហក់សស្រស់ខ្ញុំមកបាទមានលេសោចទេប្រូបងប្អូនយើងឡើងលឿនសិនគីឡូមីត្រភ្លើងល្អល្អចង់ភ្លើងអីនេះ wow cop series បានបាញ់គេថាមិនធម្មតាមិនធម្មតាហ្មងបាទអានេះអូតូសាច់ទេយើងចូលក្នុងម៉ាតនេះមើលកន្លែងនេះកន្លែងក្រាសសាំងប្រូបងប្អូនកន្លែងក្រាសសាំងណាកុំច្រឡំច្រឡំអញធុងសាំងណាអូខេចំចំចំប្រូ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 ចុះត្រប់យឺតនេះត្រប់យឺតចុះម៉ែអេអានាងអានាងទៀតអានាងទៀតអីអានាងទៀតអីងប់អូនណុកណុកចុះអីបងយោហើយងប់មុនអាយុបារហើយអូខេនឹងក៏ភ្លឹងអីភ្លឹងអីខ្លះនេះបងប្អូនខ្ញុំមិនដឹងយោមួយណាក៏ភ្លឹងសាខប់សេរីចឹងហ្នឹងវ៉ានេះគ្រប់ច្រើនចឹងយ៉ាងនេះវិញនឹងនៅឆ្ងាយមែនទែនអឺឆ្ងាយមែនទែនហ្មងមិនលេងសើចទេណាអូខេយើងអាចដាក់លបាំងដើម្បីការពារទៀតបាទអានោះបុកគេគេថាខប់ខប់ហ្មងចំចំចំប្រូវ៉ៃឌឺប្រូអីអាចទៅចុចកោមកបាទចុចចុចខ្ញុំមើលស្ថានភាពសិនចំបានហើយមិនស្អីអូនអស់ស្អីអូនស្អីអូនងប់នឹងតាចំផ្កានេះខប់មែនទេចង់និយាយថាវាចេញផ្កាមកហ្មងស្មៅមិញមិនស្មៅលក្ខណៈផ្កាមិញ
ចំឡានចេះយើងអាចបើកបានអត់បើកកើតអឺកើតចុះវិញឥឡូវយើងឲ្យវាស៊ីមួយក្របបាយបងប្អូនគ្នាអូខេដាក់មួយក្របបាយមកវាទាំងដៃនោះមើលអូអត់កើតទេចំប្រលិលីមួយសាមឯងចំអាយបាច់ខ្លាញ់ផងទៅបាញ់អូនអីយ៉ាបាច់គុណបាក់សៅលីចំក្រោនក្រោនក្រោនណាអូយយងាប់បាត់អូនអូនុកហើយតែមួយទៀតមកអាជីវិតប្រើទេទឹកអីទេចុំមកចុំមកអ៊ីវ៉ាន់ច្រើនមែនខប់បរហើយហ្នឹងហើយហ្នឹងហើយយូរអាហ្នឹងអូខេឥឡូវយើងទទួលបាន5គីលបងប្អូនគ្នាយើងកុំអោយតែខ្ចោកុំអោយចំស្ទៀតបែរបាញ់ហៀតិចពេកបាទ Facebook ហ្នឹងសាមមែនទេខ្ញុំសឹងថាខឹងមែនទេគេដាក់ឈាមបន្ថែមចំស្រូនដេញមកដល់បើយករត់អឺចប់ហើយសាំមកដល់ណាស្រូនសាំតប៉ែហ្មងណាសាំឡានឯងហ្នឹងទៀតអឺអខេអខេអីយើងហៅឡានប្រូបានមកហើយបាទបើក Let's go ចាំទៅមុខបុកកែមួយមកវ៉ានេះបុកកែបាននេះអើយនេះស្អីគេទៅបោះយកអខេឥឡូវយើងបើកគិចបាច់ឆ្ងាយបាទយើងមានឡានជីបើយើងអត់បញ្ហាមិនភ័យបាទកុំភ័យបាទដេកព្រួយទេបាទគេថាសមត់ហ្នឹងមុខអាឡាសាយអាមែនអើយសាំឆុយមកហើយបាទសាំឆុយមកអូខេចុះលឿនសិអឺខ្ញុំជិតអស់ឈាមហ្នឹងមិនសាងប់ហ្នឹងអឺអស់ឈាមឡើយមិនតើដាក់ឈាមយើងមើលមិញដូចមានកប៉ាល់លើមុខហ្នឹងអីគេចុះអត់បានយកទៅណាតណៃឆាប់តណៃអីគុំរត់អូនគុំរត់គុំរត់អឺអានេះលេមែនតេនឯងអានេះមែនតេនប្រហែលអស់គ្នាឥឡូវខ្ញុំអត់នេះបានឯងដាក់ឈាមបន្តអកការយើងជីយើងជីអានេះឆ្លងនេះសិនអកការអូខេ Let's go លឿនតិចយើងអត់មានវិធីណាដោះស្រាយបាននេះអូសូនស៊ីមែនតើខ្ញុំចប់បាត់ហើយធ្វើមិនទៅសាមឡានហ្មងយូឡាននេះបោកវិញអត់កើតទេនេះ Lamborghini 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 Let's go ឲ្យលឿនតិចអូអញងក់លោដាក់ឈាមសិនអូខេបាយកប់សេរីមកមិនទុកឯអូនតាមឈើហ៎ស្អីហ៎ងាប់អូនអូខេរួចខ្លួនហ៎អូខេរួច
ឈប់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 អូខ្ញុំអាស៊ូណៃហ្នឹងអូខេយើងយកដាក់ឆ្អឹងធំតែមួយឆ្អឹងធំអូខេកន់បានបន្តិចបានបើទេប្រលងគ្នាបានឡានហ្នឹងនេះបានអត់មានឡានហ្នឹងឆប់ហ៎ខ្ញុំងាប់បណ្ដោយអត់មានរੂមតោះទៅមុខទៀតស្រួលនោះរត់ដេញហ៎សាំហ៎មានដាក់បាញ់ទៀតមុខស្អីស្អាតមួយសិនអស់មិនលុយប្រូណាណុកហ៎ណុកហ៎ហើយវាមិនអស់មិនលុយទេគឺឈាមយាយដាក់បាទអើស៊ូនៅបកកែដេញវិញដេញចង់ងប់ហ៎ស៊ូបួទេបាទហូបបកឡាសាលងចំចំប្រូចំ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 ពីនេះអ្ហ៎បាទចោលមកដែរទុកអូខេមានតែអត់យូឈាមទៅណាអឺតមកយូយបាញ់ឯងបាញ់តាវឯងបាញ់ឯងបាញ់មែបាញ់តាបាញ់តាបាញ់បាញ់មែបាញ់តាបាញ់មែបាញ់ចំងាប់បាទអើរាំងអានាងហ្នឹងឲ្យខប់ហ្នឹងអាជឿរាំងទៅអូនឈាមទៅណាអឺបងយោណែណែណែសាមឆ្វេងមកឲ្យវាក៏ផ្ទឹះហ្នឹងអានាងទៀតទៀតហើយមកទៀតចូលមកហើយចាំរកហូបប្រូហើយប្រូខ្លួនឯងកោមកលេសអីបាំងទៀតងាប់ទៀតអូនឈាមបដាបដាបាទអូខេក្រោយពេញពេញហ៎បាទហើយចេញមកប្លោះណាទេអូនចង់លេងលុយមកយកនេះវិញមើលយកនេះវិញហ៎ចាំអត់តងប់ឯងបើយកបន្ថែមមកចុះតន់ណកផងអេតន់ណកតន់ងប់ផងងប់ប្រូចែកចយងប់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 បើមិនងប់ក៏ទូនស៊ីដែរអូនអើយជឿត្បងទៅវាមិនខំណងទេពី10ឃីលបងប្អូនគ្នាតោះ let's go មិនខានយើងអាចជប់ឡានយើងបានហ่า
បញ្ហានេះដេញជប់ឡានបើកបានទៀតខប់ទៅនឹងហ្មងបាទហើយដាក់ប្របាំងមុខមើលវ៉ាវខប់ស្រីអីក៏បុកដែរបាទអូខេ3ដកធៀបលោកអស់នេះហ្នឹងហើយប៉ើងហ្នឹងនិយាយទៅវាស្ដែងដែរគេមុននេះឈឹកឆាក់ស្ដែងខ្ញុំបាទគេឥឡូវយើងចាំស៊ីពេគេគឺយ៉ាងណាយើងឡើងលើនេះសិនចំឡើងរួចទៀតហុកសេរីអូខេមកសាយអ្នកនៅក្រោយអីមិញចាំជួយមកឯងចុចទាំងនេះចំរូបសញ្ញាអីគេបាទហើយយើងដាក់ឈាមបណ្ដាបណ្ដាសៀវបងប្អូនទាំងនេះចំចំមនុស្សនោះងាប់បងវាឡោះណាសាំធ្វើឲ្យអស់ក្របបានអឺអស់ក្របទាំងអស់អឺអស់ក្របទាំងអស់អឺសាំតប៉ែមកវិញអាវ៉ៃគេក៏វ៉ៃមកកើតខ្ញុំនឹងវ៉ៃតាណាទៀតតាមធម្មតាផាប់ជាអញ្ចឹងជិះខ្ញុំកន្លែងដែរនេះខ្ញុំកន្លែងកភ្លើងទៅវាដូហើយដូចដូឡើងហើយអើកភ្លើងបានចេញគេរស់ចំហ្នឹងហើយអូនងាប់បាត់អូខេយើងមើលទីមើលតាណាតាណៃទេបាទអានតាណាអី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 មិនងាប់ទេអូន7 10ឃីបងប្អូនគ្នាយ៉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 ាអីយ៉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 ាយ៉ាពួនពួនដូចស្វាទេអូខេលេខ1បារ៉ោយប្រដរគ្នា18ឃៀវប្រដរគ្នាវ៉ាវខប់ស្រីអូខេថ្ងៃវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការតាមដានអរគុណខ្លាំងមែនទែនបើសិនជាពេញចិត្តកុំភ្លេចឲ្យ like អ្នកមួយមកហ្នឹងហើយហើយជួយ subscribe នៅក្នុង channel ខ្ញុំបាទផងដើម្បីទទួលបាននៅវីដេអូតាក់ទងនឹង game តាក់ទងនឹង channel ហ្នឹងក៏លើសេសិនតាក់ទងនឹង game ហ្នឹងហើយអូខេខ្ញុំបាន18ឃៀវអរគុណសម្រាប់ការតាមដានសូមអរគុណសូមគោរពនិងជម្រាបលា